អីហ៎គ្រាន់តែមានបន្លែប៉ុណ្ណឹងសោះធ្វើរឹកអស់ចាទៅដល់ចាំទិញអត់លក់អេសិតតែឲ្យតាមដាមវីដេអូទៀតហើយច្រិញណាស់ចាបងបងតាមពិតទៅបន្លែរបស់អូននេះហ៎ដាំសម្រាប់ហូបទេចាហើយបើសិនជាមានច្រើនអញ្ចឹងហ៎ដូចជាក្តោបអញ្ចឹងហ៎1គីឡូបងប្អូនមួយផ្លែណាចង់និយាយថាមួយផ្លែបាន3គីឡូបងប្អូនហើយល្អហ្មងហ្មងឲ្យនាងខ្ញុំលក់ដោយម្ដេចនាងខ្ញុំអត់លក់ទេនាងខ្ញុំចែកដើម្បីបនសុខភាពជាតិក្រៅរបស់នាងខ្ញុំដោយសារតែជាតិនេះនាងខ្ញុំអភ័ព្វពាក់កណ្ដាលជាតិហើយបងប្អូនចឹងហើយនាងខ្ញុំចែកក៏ប៉ុន្តែនាងខ្ញុំមិនចែកអដេអដប់ទេខាតការងារបងប្អូននិយាយចំគឺខាតការងារខាតពេលវេលាអញ្ចឹងណានាងខ្ញុំចាំឲ្យវាសាច់ណែនចាក្នុងមួយផ្លែ3គីឡូលើសនាងខ្ញុំនឹងចែកបងប្អូនចា30ទៅ40នាក់ហើយក្នុងមួយនាក់បានចន្លោះពី3គីឡូឡើងលើនឹងឯងចាហើយបើសិនជាឲ្យនាងខ្ញុំចែកអដេអដប់អដេអដប់ខាតបងប្អូនខាតទីផ្សារវីដេអូរបស់នាងខ្ញុំដោយសារតែនាងខ្ញុំដាំបន្លែនេះសម្រាប់ធ្វើវីដេអូទេមិនមែនលក់ទេបងប្អូនបន្ទាប់ពីធ្វើវីដេអូហើយនាងខ្ញុំទុកហូបលក្ខណៈគ្រួសារ family របស់នាងខ្ញុំក៏ដូចជាចែកតែប៉ុណ្ណោះហេហេឈប់ខ្ចីដង្ហើមគេដកទៀតទៅបងប្អូនបងប្អូនគួរតែជឿនាងខ្ញុំដោយសារតែបងប្អូនមកទីនេះបងប្អូនឃើញបន្លែក្នុងភូមិរបស់នាងខ្ញុំល្អស្រស់ត្រកាលតែម្ដង12ខែមានរហូតហោហែគាត់អត់ជឿគាត់ថានាងខ្ញុំហ្នឹងណាប្រើជីបំពន់ពីប្រទេសក្រៅប្រើជីគីមីបានវាល្អអញ្ចឹងតាមពិតទៅបងប្អូនយល់ខុសហើយណាបងប្អូនបងប្អូនគួរតែជឿនាងខ្ញុំបងប្អូនដឹងទេនាងខ្ញុំមកនៅទីនេះដីរបស់នាងខ្ញុំអន់ណាស់អន់ណាស់ក៏ប៉ុន្តែនាងខ្ញុំព្យាយាមព្យាបាលដីហ្នឹងណារហូតដល់ស្រស់បំពងដោយសារតែនាងខ្ញុំមិនប្រើរបស់ក្រៅនាងខ្ញុំអត់ជឿទេដោយសារតែនាងខ្ញុំឃើញផ្ទាល់ភ្នែកនៅពេលដែលបងប្អូនប្រើជីប្រទេសក្រៅមិនថាប្រទេសយួនមិនថាចិនមិនថាសៀមអីទេបងប្អូននឹងប្រើជីរបស់គេហ្នឹងណារហូតរហូតដល់ដីបងប្អូនខូចឥឡូវនេះបងប្អូនទស្សនាបន្លែក្នុងភូមិរបស់នាងខ្ញុំនេះណាមិនថាបន្លែស្រុកស្រែមិនថាបន្លែប្រេនទេនាងខ្ញុំដាំបានទាំងអស់បងប្អូនចារបស់ជប៉ុនរបស់ចិនរបស់កូរ៉េអីហ្នឹងណាគឺនាងខ្ញុំដាំបានទាំងអស់បងប្អូនអាលឹកកូរ៉េអាលឹកស្អីហ្នឹងគឺដាំបានទាំងអស់គឺដោយសារតែមិនដែលប្រើខាងក្រៅចានិយាយចំគឺប្រើតែជីកំប៉ុស្តនឹងឯងបងប្អូនជីកំប៉ុស្តដែលនាងខ្ញុំផលិតដោយកម្លាំងញើសឈាមរបស់លោកប្តីនាងខ្ញុំនឹងឯងចាហើយពេលខ្លះក៏គាត់អត់មានកម្លាំងប្រើជីកំប៉ុស្តអូធ្វើជីកំប៉ុស្តគាត់ហាលសម្ងួតអាចកលាជាមួយដីបងប្អូនចាឃើញទេបងប្អូនគឺ easy ស្រួលស្រួលងាយងាយទេចាបងប្អូនត្រូវតែជឿចាត្រូវតែជឿបងប្អូនងាកអឺយកកម្លាំងកាយកម្លាំងចិត្តបងប្អូនព្យាយាមចាព្យាបាលដីរបស់បងប្អូនទៅដីនាងខ្ញុំមកដំបងអាក្រក់ណាស់លងសស្គុះតែម្ដងដោយសារតែនាងខ្ញុំយកក្បាលខាងលើដីស្រែហើយដីស្រែក៏ចូលចិត្តប្រើជីខាងគេចាដល់ពេលអញ្ចឹងត្រូវប្រើជីគេរហូតតែនាងខ្ញុំអត់ប្រើទេនាងខ្ញុំឆ្នៃព្យាបាលដល់តាជាស្រស់បំប្រងបងប្អូនមើលនេះ12ខែស្រស់បំប្រងទាំង12ខែតែម្ដងចាទាំង12ខែតែម្ដងដោយសារតែមិនដែលប្រើប្រាស់ជីខាងក្រៅតាមពិតទៅការផលិតជីកំប៉ុស្តហ៎បងប្អូនអត់អស់លុយអីមួយកាក់មួយសេនទេបងប្អូនព្យាយាមបងប្អូនព្យាយាមចាអាចកោជាមួយនឹងកធៀងខេតព្រមទាំងកាក់សំណល់ផ្ទះបាយស្មៅស្លឹកឈើអីហ្នឹងនាងខ្ញុំបរៀនបងប្អូនហើយបងប្អូនអូសទៅក្រោមតិចទៅហើយបងប្អូនព្យាយាមធ្វើទៅបងប្អូនចាចាប់ពីថ្ងៃនេះតទៅបងប្អូនឈប់ខ្ចីដង្ហើមគេដកទៅបងប្អូនណាបន្លែធម្មជាតិដាំដូចនាងខ្ញុំអញ្ចឹងណាជួយសុខភាពពិតៗតែម្ដងនាងខ្ញុំគឺជាមនុស្សដែលឈឺចាឈឺបំផុតឥឡូវនេះនាងខ្ញុំជាបានមកបង្រៀនបងប្អូនខ្លះខ្លះហើយហេហេការខាត់ណាបង មានតកៅទេ បើមិនបាញ់ថ្នាំសម្រាប់សត្វអញ្ចឹងចាអូន មានណាមានប្រប៉ុនប្រប៉ុនណានេះតែម្ដងអឺមិនថាអត់មានទេណាក៏ប៉ុន្តែនេះខ្ញុំអត់អាចថតបង្ហាញមានអូនហើយជីទូទៅការបាញ់សម្រាប់សត្វល្អិតមិនមែនថាមិនបាញ់ទេអូនបាញ់បាញ់ក៏ប៉ុន្តែអត់បាញ់ដូចគេឥឡូវនេះតោះស្ដាប់ជាមួយនាងខ្ញុំណាអូនអូនកូនកូននិយាយចំនៅពេលដែលយើងដាក់ដាំចាអឺដូចជាផ្កាអញ្ចឹងណាយើងបណ្ដុះវាសិនបណ្ដុះបានប្រហែលជា10ថ្ងៃទៅ15ថ្ងៃបានយើងយកវាទៅដាំហើយនៅពេលដែលយើងដាំហ្នឹងគឺយើងហាលដីចារបស់យើងឲ្យវាងាប់មេរោគយើងលាយជាមួយជីកំប៉ុស្ត30%ដី70%បានយើងយកអាកូនហ្នឹងយកទៅដាំនៅពេលដែលយើងដាក់កូនអឺផ្កាហ្នឹងណាដាំដាំបានរយៈកាល4 5ថ្ងៃដើមវារឹងជើងណានាងខ្ញុំបាញ់ថ្នាំសត្វល្អិតអីអត់បានផលិតខ្លួនឯងទេបងប្អូនដោយសារតែបើសិនជាយើងផលិតសម្រាប់សម្លាប់សត្វទៅប្តីនាងខ្ញុំក៏អត់ផលិតទេដោយសារតែមានចេតនាសម្លាប់គេបាទបងប្អូនអញ្ចឹងនាងខ្ញុំឲ្យកូនចៅរបស់នាងខ្ញុំទៅទិញនៅសាអូអាស័យដែលមានស្តង់ដារលេខ1ផលិតនៅស្រុកខ្មែរយើងណាអឺក៏ប៉ុន្តែនាងខ្ញុំអត់ប្រើតាមគេទេដូចថាឧទាហរណ៍ថាមកកញ្ចប់អញ្ចឹងគេឲ្យដាក់ទឹក50លីត្រនាងខ្ញុំដាក់ដល់100ដោយសារតែនាងខ្ញុំគិតថាអូវាមានសារធាតុពុល ពុលច្រើនអញ្ចឹងនាងខ្ញុំដាក់100ចាឲ្យដាក់100ហ្នឹងនាងខ្ញុំសាចមួយដងហ្នឹងទេនៅពេលដែលដើមវាតូចអញ្ចឹងណានាងខ្ញុំសាចតែមួយដងហ្នឹងឈប់ហើយតាក់តងនឹងបន្លែអឺដូចជាផ្កាអញ្ចឹងណាបើក្តោបនាងខ្ញុំសាចពីរដងបានន័យថាអឺដើមវា4 5អឺថ្ងៃដែលវារឹងជើងនាងខ្ញុំបាញ់ម្ដងហើយនៅពេលដែលកន្លះខែក្រោយមកនាងខ្ញុំបាញ់ម្ដងទៀតក្តោបឈប់ឈប់រហូតដើរបេះដង្កូវបងប្អូនអើយបេះដង្កូវដង្កូវដែលវាចេញច្រើនជាងគេគឺពេលយប់បងប្អូនដើរបេះទៅចាបងប្អូនដាំហូបបងប្អូនដើរបេះទៅហើយបើសិនជាអត់បាញ់អាម្ដងដូចនាងខ្ញុំហ្នឹងអត់បានផលប៉ុណ្ណឹងឲ្យបងប្អូនឃើញទេអត់បានផលទេអត់បានផលហ្មងចាអញ្ចឹងនាងខ្ញុំបាញ់ក៏ប៉ុន្តែនាងខ្ញុំបាញ់អត់ដូចគេទេនាងខ្ញុំបាញ់តែម្ដងទេលើកលែងតែក្តោបនាងខ្ញុំបាញ់ពីរដងចាហើយបើសិនជាបន្លែសាឡាត់អីអត់បាញ់ទេបងប្អូនអត់បាញ់ទេដាក់តែថ្នាំសម្ោចអីបន្តិចបន្តួចនៅក្រោមកុំឲ្យសម្ោចវាចូលចិត្តមកស៊ីស្លឹកអឺសាឡាត់អីហ្នឹងតែប៉ុណ្ណឹង OK បងប្អូនដើរបេះតកៅបានប៉ុន្មានយកប៉ុណ្ណឹងទៅហើយមូលហេតុអ្វីបានជាដំណាំរបស់នាងខ្ញុំល្អដោយសារតែការស្រោចទឹកពេលថ្ងៃចាស់ចាស់ពីដើមគាត់ថាអូស្រោចទឹកពេលថ្ងៃអាលួយដំណាំអត់ទេគឺគឺគឺអត់ជឿលោកប្តីនាងខ្ញុំគាត់ថាមកពីខ្ជិលទេខែប្រាំងអញ្ចឹងហ៊ានតែអត់ស្រោចមើលដំណាំងាប់អស់តែម្ដងចានិយាយចំគឺយើងមើលថែដកស្មៅទៀតដកស្មៅឲ្យបន្លែណាដែលយូរដូចក្តៅ4ខែបង្កើបអញ្ចឹងគឺយើងត្រូវតែអឺដកស្មៅថែមជីអីបន្តិចបន្តួចឲ្យមើលថែទឹកចាមើលថែទឹកឲ្យបានល្អខែប្រាំងហ៊ានតែអត់ស្រោច700ហើយតែប៉ុណ្្នឹងទេហេហេង។